ឆ្នាំចូលជាង មួយមួយដោយបងវណ្ណៈមិនចាត់គុកទេ មិនទៅគ្រប់ទេ 2ឆ្នាំកាត់ម្ដង យ៉ាងបាត់ហើយ ដល់ងែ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 គេចក់ម៉ូតូយើងចក់ម៉ូតូអង្គុយលើម៉ូតូកែវហើយ អូចប់បាន ចប់ កាត់កាត់ដៃបាទ ណែរឿងយ៉ាងសើជីកាត់សក់ឃើញតារាស្ងាត់ស្លាប់ចោលហើយហើយបាក់ចង្រៃចង្រៃហើយថាជាងកាត់សក់ថាផុតហ្នឹងតាមណាមានមុខរបរតបដាលជាងកាត់សក់នេះទេបាទដល់រឿងងាប់អត់ចុះកាត់មិនចឹងហី បាទ រឿងរួមដល់កាត់យ៉ាងអត់គឺ2ខែម្ដងឯង2ឆ្នាំម្ដងបាច់កាត់បាច់អាចនិយាយទេមិនឡាប់ចោលដល់យ៉ាប់ជាងគឹមចំអ៊ុនទៀតណាអ៊ុនដល់កាត់ស្រក់ដែរវាមានចំណោះមួយចំណោះអីទៅដល់កូរ៉េជើងយើងបានឯ4 5ម៉ូតទេកាត់ដល់តពី4 5ម៉ូតហ្នឹងវាទៅបាច់ចោល វាឲ្យកាត់ ហ្នឹងហើយទៅថាជើងអត់មានអាគេយើងសក់ហើយជើងចាក់សិនទៅណាសក់ត្រឡប់កែ អត់ទេអត់មានអត់មានមកកលាស់តាមផ្លូវទេបានទេ តពី4បាញ់ចោល គាត់តែកលាស់តក់បន្តិចល្បីពេញ TikTok ល្បីពេញ Facebook អីសុំសរសើរ ហ្នឹងទៅត្រូវមួយខ្ញុំវិញតែត្រឡប់យើងពុកហ្នឹងវាយណែយើងពេក ហើយឌឺអញហើយ ហើយឌឺអញហើយ ឡោះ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 មួបាត់បាញ់វាដល់វាយធម្មតាលោតទៅវាយហ្នឹង ឥឡូវយើងយើងយកលេសយើងយកលេសអូកាលអញនៅក្មេងអាពួកចឹងចេះវាយអញឥឡូវដាក់ឲ្យវិញរយ ដាក់ឲ្យវិញហ៎ ចង់ធ្វើវីដេអូត្រូលគេទេតាមិនត្រូលត្រឡប់ហ្នឹងណាត្រូលវាយត្រឡប់ហ្នឹងត្រឡប់ថាទិញកាហ្វេត្រឡប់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 រហូតមើលដល់មកដកមួកទម្លាក់ចោលកាន់បានមកលោតវាយទៅព្រោះហើយចាំឃើញដើរផឹកកាហ្វេមកកែវហ្នឹងនិយាយទៅវិញថ្ងៃមកគេឡើយ បាទ មើលហ្នឹង កាត់ទៅវិញ ដល់ ខ្ញុំមកវិញទៅខាងតាក់តងទៅគាត់ មួយណាមួយណា មឿនហ្នឹង មើលមកចាក់តងគាត់ ហ្នឹងខាងចុចទៅលេងគាត់ រងហ្នឹងទៅ ហើយទៅទីហ្នឹង ជួយដល់គ្នាឯងឯងដើរប៉ុន្តែឃើញរងកែ ទៅទៅទីបាត់ហ្នឹង ជាងមកអោគេយកអាផលីជ មើលមានទីហើយតែទៅដល់ទីហើយមានមិនមានទេទៀតអូអស់អត្រាថ្នាំអស់ពីកែវទៅដល់ទៀតឲ្យទៅដល់ទៀតគេហៅចេញនេះទេអត់ចេញមកអូបានចេញទៅយូររកបានចេះតែមានអារម្មណ៍ដើមឯងតែអត់មានអីចប់ ចាំបាច់រងលីឯងយកស្វាពុកយកទៅយកអ៊ីទ្រិកទៅទៅទៅឯងគេរកបានមួយដែលយើងពីមុនហ្នឹងយើងបាននិយាយគេរដ្ឋាភិបាលគេមុននឹងជៀមគឺអនុញ្ញាតឲ្យប្រទេសជាតិតែថ្ងៃតាមធម្មតាទៅជាតាមទីវត្តទេមកលើតែគងតែតែវាយអត់តែទីចិត្តតែបានទេបាទព្រោះជាបញ្ហាកន្លែងកម្លាំងកន្លែងកែច្នៃវាចូលរួមក្នុងការជួសជុលបីយ៉ាងយកពីធម្មតាចិត្តមកពុកមកលោកជាង គឺវាយជួយ ណា បងព្រាវ ទីផ្សារ អីគេ គឺវាយឆាប់ហើយ អ ស្ងាត់ស្រី រឿងនេះគឺថាទៅវាយ លងទៅវិញបាទ មកដល់នេះហើយនេះគាត់ដល់មានគេថាចូលជុំចូលជុំទៅដល់ជុំមក5 7 6 7 6ទៀតហើយជុំតាមខល ក៏កម្រងវាសងពី3ពាន់ក៏ចំនួនទៅយើងមកអូធ្វើឲ្យបាច់ដែរទៅទៅយើងទៅតែចាប់អាជីពរកបានតិចរកបានតិច ដល់ដាក់បាសឥឡូវស្កល់ពីដល់ចាក់ផង តាក់យើង អាប់ អេម អេ កាន់កាប់សក់យូរ ចាំធ្វើអាហ្នឹងធ្វើនឹងកូនធ្វើនឹងផ្ទះ វាឡើងត្រង់តែវាលើផ្លូវទៀត បើបើសិនជាអាច convert ឡានបានអូសាហាវអូមកសា សហការនេះ ការការស៊ីបបរ អូចាំបាន យើងអត់មានសមត្ថភាពរបាយល្អទេបបរ អឺសហការនេះបង សហការទៅជាសហគមន៍ មកតនឹងគោកម្ដាយគោកម្ដាយស៊ីបបរ បើឲ្យធ្វើអញ្ចឹងកើតទេ ម៉ែយើងបើកចេញនេះហើយម៉ែយើងមានតែអាជីវកម្មទីចតនិងអាជីវកម្មបែបគណៈឯកជន បាទ អាជីវកម្មសហការអត់ទៅមុខរួច អត់ទៅមុខរួចទេ ដាក់ទៅមុខរួច ត្រូវគ្នា អត់ត្រូវគ្នា ធ្វើតែម្នាក់ឯងធ្វើគ្រួសារ មិនមិនទៅ បងបងមិនធ្វើគ្រួសារទេធ្វើបែបជីជន់មកន័យថារួមនឹងប្រើហ្មងឲ្យ បាទហ្នឹងហើយហ្នឹងហើយ ឲ្យបាក់ខែអត់ថោកអីចឹងមកប្រើដើម្បីគេដេញបានខ្លួនឯងអស់អីចឹងណា បាទ ហើយពេលជីជួជួលទៅបុនទៅអីចឹង ដូចបងនេះគេដើរជីជន់ទៅ5ខែអត់បើកលុយទេ បងនេះកែខ្លួនឯងជីជន់ខ្លួនឯង ខ្ញុំវាក៏ធ្វើអាជីវកម្មបែបជីជន់ហ្នឹងបាទ 5ខែដល់បើកឲ្យរៀន អឺចាំបាទចាំបាទ ឡើង1000ជាងអត់បើកឲ្យគ្នា ដើរទីការខ្ញុំទៅស៊ីគ្នាឯង ខែចូល1000ជាងក្នុងនេះ បងជាង 5006 បើកលុយគ្នាខែ300 ចូលអញ្ចឹងក៏បានតែចាយ តិចតិចហ្នឹងមកហើយចាយលុយគាត់ទៅធ្វើទៅនេះទៅនោះមើល អឺខែក្រោយមានកម្រងបដាបដាថា អូ អូធ្វើបន្ទប់ទឹកទឹកអីស្អាតហើយ អញ ហើយខែក្រោយអាចដើមខែក្រោយមិននៅហើយបាទ ចឹង ប៉ុន្តែខែក្រោយនោះដឹងហើយចាប់ដើមឥឡូវតភ្លើងហើយយ៉ាងយូរថ្ងៃទី20តហើយ ដល់យើងឲ្យមកនេះវិញ នៅផ្ទះអីទៅស្រួលណាមួយយើងដាំបន្លែប្លុកអីបានស្រួល បាទ ចូលថារឿងឆ្ងាយតិច បាទ រឿងឆ្ងាយតិច នេះឆ្ងាយនេះ ឆ្ងាយធ្វើការកន្លែងធ្វើការ កន្លែងធ្វើការវិញណា ក្រោយសាលើ ទៅមកទៅអញកំនៅចិត្តទៅអញចូលទៅ លើចិត្តគេឡើង យើងមានមកអើយដប់ដប់ចង់អាំងអាំងអេសេរីភាពអាពេលដែលយើងអត់ទៅពាក់គេ នៅបងតូចតូចវាអត់ទាន់បានទៅចង់ដល់3 4បងនេះវានៅតូចតូចវាអត់ទាន់បានទេចូលមួយឆ្នាំមកមិនដាច់គាត់ទាំងអស់ ទៅណាយើងតស៊ូបានប៉ុណ្ណាអញមានរឿងអីតែមួយឆ្នាំពីរឆ្នាំយើងស៊ូបាន អត់ទេមួយឆ្នាំមួយឆ្នាំផុតអស់ បាទគាត់អស់ ពីរួម2026នេះទ្រាំមួយឆ្នាំហ្នឹងហ្មង បាទ ផុតអត់ទេស្រួល លោកឯងរួចមុន ឥឡូវកំពុងតែរកថាតែឯងទៀតអីខែមកចាយអត់ចង់គ្រប់និយាយរួមអត់គ្រប់តែចេះតែថក់តែថក់កើដើម្បីឲ្យគ្រប់ គុំខែខែតែយើងដាក់ទៅទៅយើងមានឱកាសសំលុយមានផង បីណាតូចបី400 មិនមានណាឥឡូវរកតែឯងប្រាក់កែលោក400ហ្មងខែ400ថ្ងៃហើយឥឡូវលក់អត់ដែរឈឺផងអត់ដែរគ្រប់ target ផងចឹងវាបានតែប្រាក់ខែវាទុកអត់ជាប់ ទេតែវិញទៅតា រមសិនទៅវងមិនដែរងាប់ទេរមថាវាលំបាកបន្តិច ស៊ីផឹកអីបបោ បាទ មកស៊ីផឹកបបោឲ្យពោគ្នាដល់ក្រក្រយបាន បានបាទស្លាប់ខ្ញុំស្លាប់ទេក្រវេទនាបន្តិច សប្បាយ បាទ គុំ ណា